ក្នុងថ្ងៃនេះខ្ញុំកណាត់អាត្មាភាពសូមលើកនៅបជាដកមួយដែលមានឈ្មោះថាសិលវនិកៈជាដកនៅក្នុងបជាដកនេះនិយាយសេចក្តីឲ្យត្រង់ទៅគឺចង់សម្ដៅបុគ្គលអកតញ្ញូនៅក្នុងដែនដីនៃព្រៃហែមពៀននឹងមានវងដល់ដំរីជាច្រើនរាប់ម៉ឺនរាប់ពាន់ក្បាលហើយនៅក្នុងនោះមានមេវងដំរីមួយគឺមាន សភាពអស្ចារគឺរូបរបស់ដំរីនឹងក៏ល្អភ្លុកនឹងក៏ល្អពណ៌សម្បល់នឹងក៏ល្អត្រង់ទ្រីនឹងក៏ល្អធំជាងដំរីដតីផ្សេងផ្សេងអញ្ចឹងបានជាដំរីនឹងคล้ายទៅជាដំរីមេវងคล้ายទៅជាស្ដេចដំរីគ្រប់គ្រងវងដំរីរាប់ម៉ឺនរាប់ពាន់នៅក្នុងព្រៃនឹងទៅក៏ប៉ុន្តែដោយសារដែលស្ដេចដំរីនឹងមានការធុញទ្រាន់ជាមួយនឹងការរស់នៅជាមួយនឹងវងដំរីដតីផ្សេងផ្សេងទៀតអញ្ចឹងស្ដេចដំរីនឹងក៏គិតចេញទៅនៅ តែម្នាក់ឯងនៅក្នុងទីកន្លែងមួយដល់ទីផ្សេងទៅស្រាប់តែនៅក្នុងសម័យកាលនោះមានបរិសម្នាក់គាត់ចូលទៅក្នុងព្រៃនឹងគាត់ចូលទៅក្នុងព្រៃនឹងអញ្ចឹងទៅដើម្បីស្វែងរកផ្លែឈើរអអ្វីៗដែលនៅក្នុងព្រៃនឹងដល់ពេលគាត់ចូលទៅគាត់ក៏ចាប់ដើមវង្វេងផ្លូវវង្វេងផ្លូវនៅក្នុងព្រៃនឹងចេះតែចូលទៅជ្រៅទៅជ្រៅ ទៅអញ្ចឹងទៅក៏គាត់មិនដឹងថាផ្លូវដែលត្រូវត្រឡប់មកផ្ទះវិញទៅតាមផ្លូវណាក៏គាត់អត់បាយអត់អីផងអញ្ចឹងក៏ស្រែកយំហៅឲ្យគេជួយអីអញ្ចឹងស្រាប់តែនៅក្នុងពេលនោះបរិសនឹងក៏ចេះដើរដើរទៅស្រាប់តែទៅដល់ជិតលំនៅរបស់ស្ដេចដំរីនឹងស្ដេចដំរីឮសំឡេងយំអញ្ចឹងក៏ចេញមកមើលចេញមកមើលមកស្រាប់តែឃើញបរិសនឹងយំអញ្ចឹងក៏មានសក្តិអាណិតមានសក្តិអាណិតអញ្ចឹងក៏ ដើរមកជិតបរោះនឹងបរោះនឹងស្រាប់តែឃើញដំរីនឹងធំពេកអញ្ចឹងក៏ខ្លាចរត់រត់ទៅដំរីនឹងក៏ឈប់ដល់ពេលរត់ចុះរត់ឡើងអញ្ចឹងទៅឃើញដំរីនឹងដូចជាអត់មានអាកប្បកិរិយាអីដែលថាចង់មកបៀតបៀនខ្លួនទេក៏បរោះនឹងក៏នៅស្ងៀមទៅដំរីនឹងក៏ដើរចូលមកជិតជិតស្ដេចដំរីនឹងក៏សួរនៅបរោះនឹងថាម្នាបរោះដល់ចម្រើនហេតុអីបានជាអ្នកឯងចូលមកដល់ព្រៃជ្រៅនឹងហេតុអីបានជាអ្នកឯងស្រែកយំអញ្ចឹងបានជាបរោះនឹង
ខ្ញុំនឹងអាចទៅដល់ផ្ទះរបស់ខ្ញុំវិញទេអញ្ចឹងស្ដេចដំរីនឹងក៏បាននិយាយលួងលោមបារម្ភនឹងថាមិនអីទេណែឯងកំប្រួយកំបារម្ភអីចាំយើងនាំណែឯងនឹងឲ្យទៅដល់ផ្ទះរបស់ណែឯងដោយសុខសុវត្ថិភាពប៉ុន្តែក៏ប៉ុន្តែនៅក្នុងពេលហ្នឹង ស្ដេចដំរីនឹងក៏បាននាំបារោះនឹងទៅកាន់កន្លែងរបស់ខ្លួនឲ្យសម្រាកនៅពីរបីថ្ងៃហើយបានទៅនាំបារោះនឹងទៅកាន់ផ្ទះរបស់បារោះនឹងនឹងវិញទៅដាក់បារោះនឹងទៅដល់ផ្លូវធំក៏ប៉ុន្តែនិយាយពីបារោះនឹងឯងនៅពេលដែលឡើងជិះលើខ្នងដំរីនឹងបានធ្វើសញ្ញាសម្គាល់រហូតតាមផ្លូវនឹងណាធ្វើសញ្ញាសម្គាល់រហូត ដល់ពេលទៅដល់ផ្លូវធំដំរីនឹងក៏ដាក់បរោះនឹងឲ្យត្រឡប់ទៅវិញប៉ុន្តែស្ដេចដំរីនឹងក៏បានប្រាប់ថាប្រសិនណាបើមានអ្នកណាសួរអំពីយើងពីអីអ្នកឯងចូលកំប្រាប់គេឲ្យសោះហ្នឹងបរោះនឹងក៏អឺអាអីចឹងទៅក៏ដើរចូលទៅក្នុងស្រុកទៅដល់ពេលដើរចូលទៅក្នុងស្រុកស្រាប់តែឃើញពួកជាងភ្លុកហ្នឹងកំពុងតែឆ្លាក់ភ្លុកដំរីនឹងជាក្បាច់រចនាអីផ្សេងៗហើយយកទៅលក់ទៅវាបានថ្លៃអញ្ចឹងបរោះនឹងក៏នឹកឃើ
chăng bà đó nâng có đá cho được căn bay mà đó tiếp từ tam sinh nhà để luôn bàn hiệp trong tộc nâng ai đá từ đó lên sẽ đá từ mà đây nâng sẽ đá từ mà đây có xua xua đó hả mình đi bà đó đá từ mà đây hai đấy ban trên là anh từ lọp mà vinh chăng ban chưa bà đó nâng prap tha sẽ đá từ mà đây đá từ mà này nhom chưa mà nô tu được cốt nhom chưa mà nô cây cro nhom ăn miên anh chăm chỉ vật tê nhom mò nít đầm bay trong sông trong lúc đó bao này anh bận tích đầm bay vô vô phục rồi bao này ai nâng từ lúc đó đầm bay chỉnh trăm chỉ vật sẽ đặt đầm đây nâng có ăn miên khăn miên sờ vai cho môi nâng bờ nâng tết co sốc chất ao bờ đó nâng vô rồi ná từ cắt ở trong phục rồi bao luôn nâng ấy vô từ căn sốc đầm bay lúc đó chỉnh trăm chỉ vật từ phần man ngày cao tiết sắp từ bờ nâng mau tiết có thôi prap đầm đây nâng thạc nhom ăn miên ai bò thì phục đây là lôi đại ban mộng pi ca lúc rồi bao này nâng có nhom chai ao lấy nhom sông phục rồi bao này anh bẹt cả đa tiết mau đầm đây nâng có ao tiết đào pe lược trong cõi cứ đầm đầy nước nơi sao để cột lục tề, rùa ao bầm ăn chỉ bị bay lược hay nước bỏ đó nước màu mà đang tiệt, màu mà đang tiệt tới prà tới thả lấy nhom lùi nước có chai ao hay prà nước ở miền sao tề lấy sông nhẹ nước bọc cột là cột lục nước ao nhom mau, đáy đầm đầy nước có mình bán khăn cào xúc chất ao tới đây mà đòn, được nông pe nước nhận đống lủng ba maintenance đáy đầm đầy nước tới tập tua nơi sẽ đầy tốt lủng ba bỏ đó nước a chiêm có chiêm bay
ដែលបានសាច់សរសៃនឹងត្រូវរយះរយែងមែនតើដោយសារតែបរោះនឹងឯងគោះយកនៅគល់ភ្លុកនឹងឯងដល់ពេលអញ្ចឹងទៅដំរីនឹងរងទុកលំបាកវេទនាខ្លាំងខ្លាមែនតើបរោះនឹងក៏សប្បាយចិត្តបានគល់ភ្លុកដំរីនឹងយកទៅលក់ដើម្បីចិញ្ចឹមជីវិតទៀតដើមមិនទាន់បានប៉ុន្មានផងគ្រាន់តែកន្លងផុតភ្នែករបស់ដំរីនឹងក៏ត្រូវបធរនីស្រូបបរោះនឹងឲ្យលិចចុះទៅនៅក្នុងអវិជ័យមហានរកនឹងទៅនៅក្នុងពេលហ្នឹង រុក្ខទេវតាដែលឃើញរឿងរ៉ាវទាំងអស់ហ្នឹងក៏បង្ហាញខ្លួនឲ្យដំរីនឹងឃើញអញ្ចឹងទៅស្រាប់តែទេវតាហ្នឹងក៏ពោលជាសេចក្តីជាមួយនឹងដំរីហ្នឹងថាបុគ្គលអកតញ្ញូទោះបីជាគេបុគ្គលផែនដីទាំងមូលឲ្យដល់បុគ្គលហ្នឹងក៏បុគ្គលហ្នឹងមិនដឹងគុណគេដែរក៏បុគ្គលហ្នឹងឯងនៅតែមិនបានឃើញសេចក្តីល្អរបស់គេដែរអញ្ចឹងរួចទៅក៏ទេវតាហ្នឹងបាត់ខ្លួនទៅវិញទៅហើយដល់ដំរីហ្នឹងក៏បន្តអំពី ត្រូវគេវះយកភ្លុកយកអីរួចហើយអញ្ចឹងទៅក៏រោគនឹងជំងឺនឹងតំបៅនឹងក៏ជាសះស្បើយទៅក៏រស់នៅក្នុងព្រៃនឹងរហូតដល់អស់ជីវិតទៅណាអានៅក្នុងន័យសក្តិនេះគឺចង់បញ្ជាក់អំពីរឿងបុគ្គលអកតញ្ញូបុគ្គលអកតញ្ញូទោះបីជាគេលើករៀបសម្បត្តិគេបុគ្គលទ្រព្យសម្បត្តិគេធ្វើសក្តិល្អគ្រប់សពបែបយ៉ាងមកលើខ្លួនយ៉ាងម៉េចក៏ដោយក៏ប៉ុន្តែបុគ្គលនឹងគឺអត់មានអព្យាស្រ័យក្នុងការដឹងគុណគេទេ មានតែលុបគុណគេជួនកាលគេធ្វើសក្តីមិនល្អអីមកលើខ្លួនបន្តិចបន្តួចគឺលុបគុណគឺលុបសក្តីល្អរបស់គេចោលអស់ណាអានឹងបុគ្គលអកតញ្ញូអញ្ចឹងគេខំធ្វើសក្តីល្អពីណាពីណីមកប៉ុន្តែអត់ដឹងគុណគេទេណាដូច្នេះយើងទាំងអស់គ្នាត្រូវធ្វើជាបុគ្គលដឹងគុណជាបុគ្គលកតញ្ញូណាណាណីក៏ដោយដូចជាកូនចៅត្រូវដឹងគុណមាតាបិតាឬក៏ថាតើកូនរៀមច្បងឬក៏ថាយើងស្នាក់អាស្រ័យនឹងបុគ្គលណាបុគ្គល បុគ្គលណាបានធ្វើនៅសក្តីល្អសំបីតែបន្តិចបន្តួចយើងទាំងអស់គ្នាត្រូវមានចិត្តមានអព្យាស្រ័យជាអ្នកដឹងគុណគេបុគ្គលដែលមានការដឹងគុណបុគ្គលនឹងឯងគឺទៅទីកន្លែងណាក៏បាននៅសក្តីសុខបាននៅសក្តីសប្បាយដែរខុសគ្នាអំពីបុគ្គលអកតញ្ញូគឺតែងតែមិនបាននៅសក្តីសុខក្នុងដំណើរជីវិតរបស់ខ្លួនតែងតែជួបប្រទះនៅភ័យវិបត្តិអន្តរាយដូចជាបុគ្គលអកតញ្ញូដែលធ្វើទៅលើដំរីនឹងអញ្ចឹងលទ្ធផលចុងក្រោយគឺត្រូវធ្លា